ម៉ូត Lucky Villa នេះហាតម្លៃត្រឹមតែ60,000ដុល្លារជាងឯងបងបងហើយឥឡូវនេះយើងក៏មានការថែមជូនជាមួយនឹងសម្ភារៈចំនួន5មុខបន្ថែមទៀតហ៎បងបងតាគ្នាហើយបាននិយាយជាមួយនឹងការអភិវឌ្ឍគឺថាលេខ1ប្រចាំតំបន់ប៉ែកខាងលិចកប់ស្រូវនេះតែម្ដងគម្រោងធំការអភិវឌ្ឍច្រើនអតិជនចូលរស់នៅច្រើនកកកជាមួយនឹងការអភិវឌ្ឍគឺផ្សារភ្ជាប់ជាមួយនឹងធម្មជាតិតែម្ដងណាបងបងតោះឥឡូវនេះយើងទៅមើលជាមួយនឹងម៉ូតផ្ទះទាំងអស់គ្នាតែម្ដងជាមួយនឹងផ្ទះ Lucky Villa នេះទំហំសាច់ដីទៅតឹងក្បាល10ម៉ែត្របណ្ដោយរហូតដល់19ម៉ែត្របរិវេណខាងមុខផ្ទះគឺធំទូលាយល្អមែនតើណាបងប្អូនតាគ្នាចតឡានបានរហូតដល់ចំនួន2គ្រឿងរីឯនៅខាងក្នុងផ្ទះវិញណាបងប្អូនតាគ្នាគឺធំទូលាយមែនតើទៅតឹងរហូតដល់8ម៉ែត្របណ្ដោយរហូតដល់12ម៉ែត្រកន្លះនៅក្នុងបន្ទប់គេងនីមួយៗដោយដែលបងប្អូនតាគ្នាបានឃើញធំទូលាយងាយស្រួលនៅក្នុងការរៀបចំងាយស្រួលនៅក្នុងការរស់នៅលក្ខណៈពិសេសនៅក្នុងបន្ទប់នីមួយៗគឺមានបន្ទប់ទឹកមួយនៅខាងក្នុងស្រាប់តែម្ដងជាពិសេសបន្ទប់មេគ្រួសារបងប្អូនតាគ្នាទៅតឹង8ម៉ែត្រពេញតែម្ដងហើយយើងក៏មាននៅវេរ៉ង់ដាលយទៅខាងមុខផ្ទះរហូតដល់3ម៉ែត្រកន្លះបន្ថែមទៀតដែលបងប្អូនតាគ្នាចង់ចេញមកស្រូបយកខ្យល់អាកាសបរិសុទ្ធនៅពេលល្ងាចឡើងឬក៏បងប្អូនតាគ្នាមានកម្មវិធីជួបជុំកាន់តែមានភាពងាយស្រួលណាបងប្អូនតាគ្នាចូលចិត្តរស់នៅបែបឯកជនភាពស្រឡាញ់ជាមួយនឹងធម្មជាតិបងប្អូនតាគ្នាជម្រើសដែលល្អគឺ Bora XM Lucky Home តែម្ដងទាំងហេដ្ឋារចនាសម្ព័ន្ធទាំងម៉ូតផ្ទះគឺស្តង់ដារតម្លៃសមរម្យការអភិវឌ្ឍនៅក្នុងគម្រោងគឺមានស្រាប់ដែលបងប្អូនតាគ្នារស់នៅគឺមានភាពងាយស្រួលមានទាំងផ្សារទំនើបទាំងកន្លែងលេងកម្សាន្តសាលារៀនមន្ទីរពេទ្យ check up សុខភាពកន្លែងលេងកម្សាន្តបងប្អូនតាគ្នាមានឧទ្យានធម្មជាតិរហូតដល់10ហិកតាមានអាងហែលទឹកមនុស្សធំមាននៅ playground ទឹក playground គោកសម្រាប់ក្មេងៗគាត់លេងកម្សាន្តមាននៅអាហារដ្ឋានសួនសត្វក៏ដូចជាឆ្នេរខ្សាច់ទឹករាក់ដែលបងប្អូនតាគ្នាអាចមកចែវទុកកាយ៉ាក់លេងកម្សាន្តឬមកលំហែកាយបានបងប្អូនតាគ្នាណាចាអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍ធ្វើការដាក់លេខទូរស័ព្ទនៅខាងក្រោមឬក៏អាច chat ចូលមកក្នុង Facebook Page ផ្លូវការរបស់គម្រោង Bora XM Lucky Home។